Bas đây đó này chẳng ngày này nhom trong và hai tập tôn tận năng file 3D đầm bay dùng cho chọn cho CNC. Sản phẩm file này nhom ở Google luôn anh thế cái dựng download trên pi website muối. Hay nhom khơi theo website nó miền file 3D tràn. Nhom download ban mà chẳng nôn mà vô mà test đá cứ cái free ở dưới anh download vô mà phở bàn. Cho một phone này trong cho website đó anh cho tam nè. cncdesignhub.com នៅក្នុងនោះមាន file ច្រើនមែនតើគេដាក់ free អញ្ចឹងយើងអាច download មកប្រើបានមាន file ទ្វា file mode ទ្វា file សម្រាប់យកទៅ print 3D នេះច្រើននិយាយទៅច្រើនខ្លាំងខឃើញដូចថាខ្វះកហ្មងប៉ុន្តែសំខាន់យើងយកមកធ្វើមិនតទៀតបងប្អូនអាចតាមដានមួយខ្ញុំបានអញ្ចឹងឥឡូវយើង start ពីដំបូងតែម្ដងពេលដែល download បាន file មួយនៅក្នុងនេះខ្ញុំបាន download file មួយមកហើយចឹងនេះ file ដែលខ្ញុំបង្ហាញបងប្អូនមិញនេះលេខ979 STL ចឹងឥឡូវយើងមើលជា 3D file មួយនឹងសិននេះចឹងនេះគឺជា file STL ចឹង 3D file គឺយើងប្រើជាប្រភេទកន្ទុយ STL នេះគឺ file 3D ដែលយើងបាន download មកបន្តមកទៀតយើងបើកកម្មវិធី Aspire ចឹង Aspire ពេលដែលយើងបើកមកថ្មីនេះគឺយើងចេញបែបនេះចឹងខ្ញុំអត់ចង់ឆ្លាក់អានឹងទំហំធំពេកទេខ្ញុំធ្វើត្រឹមតែຂະຫນາດ3 តឹកគុណ3 តឹកចាឥឡូវយើងដាក់ sample 3 តឹកគុណ3 តឹកឧបមាថាកម្រាស់ឈើហ្នឹងមក25 មីលីម៉ែត្រចឹងទៅហើយដល់ពេលកន្លែងនេះយើងយក material surface ហើយកន្លែងនេះយើងយកទី1នេះមកអត់យក offset ទេអូខេតមកទៀតដើម្បីដាក់ file 3D យើងចូលយើងគ្រាន់តែយកកន្លែង model ហើយបន្តមកទៀតយក import component 3D model អញ្ចឹង file របស់ខ្ញុំនឹងដាក់នៅលើ desktop ជាប្រភេទ STL នេះអញ្ចឹងយើង open មកអូខេពេលចូលមកវារៀងទូចអញ្ចឹងយើងអាចកំណត់ទំហំរបស់វាអញ្ចឹងពេលចូលមកយើងយក0 degree យើងយកមុំ0អត់ rotate ទៅណាទេកន្លែងនេះដូច default ចឹងទៅហើយកន្លែង lock xyz នេះគឺ lock ទំហំយើងដូចយើងចាក់សោអញ្ចឹងយើងកែទៅ scale វាមកកែទៅទំហំឥឡូវអានេះធំជាងគេនេះx នេះវាវែងចូលដល់48 mm វាចឹងយើងតម្លើងឲ្យបានដល់ទៅ2 តឹកកន្លះទៅ250អញ្ចឹងកម្ពស់របស់ Z model ហ្នឹងគឺឡើងដល់20អញ្ចឹងយើងអាចប្រើបាននេះចេញរូបរាងឡើងស្អាតតមកទៀតអូខេមកពេលដែលរួចវាបានចេះវារត់ចូលកន្លែង 3D អញ្ចឹងយើងចូល 2D សិនបន្ទាប់មកយកអាកន្លែងម៉ៅនេះហើយយើងចុចលើវាហើយយើងយកទាញមកក្រោមបន្តិចដោយសារដាក់ទៅកណ្ដាលវារៀងនេះពេកអញ្ចឹងខ្ញុំយកខ្ញុំ Ctrl C Ctrl C យើង copy Ctrl V មួយទៀតមកយើងបាន file 2ចង់ឆ្លាក់2 3ភ្ជាន់គ្នាតែម្ដងអូខេខ្ញុំ copy មួយទៀតដាក់ឲ្យបាន3នេះអញ្ចឹងយើងបាន 3 model បែបនេះអូខេនេះយើងបាន 3 model បែបនេះបន្តមកទៀតយើងចូលទៅ 2D វិញអញ្ចឹងនៅកន្លែងនេះយើងអាចបង្កើតដូចជា drawing មួយទៀតមកដើម្បីវាជួយឈូសអាទំហំ3 តឹកហ្នឹងយើងឈូសគៀននេះចោលយើងយកទៅក្បាច់ហ្នឹងឯងclose អញ្ចឹងក្នុងការឆ្លាក់ 3D បងប្អូនគ្រាន់តែចូលកន្លែង tool path ហើយចូលវាមាន 3D Roxing ហើយនិង 3D Finish ក្នុងករណីយើងប្រើ 3D Finish គឺយើងប្រើផ្លែតែម្ដងហើយឆ្លាក់ឲ្យរួចហ្មងតែបើយើងគិតថាឈើរបស់យើងហ្នឹងតឹងយើងអាចឆ្លាក់ផ្លែធម្មតាសិនដើម្បីវាស៊ីបានខ្លះហើយបន្តមកទៀតមកយើងឆ្លាក់ឲ្យស្អាតអញ្ចឹងគេឆ្លាក់ប្រើ2ផ្លែយើង Roxing ហើយបើយើងចូលកន្លែង Finish ចឹងឥឡូវខ្ញុំធ្វើតាម step ដែល standard ហ្មងទៅគឺយើងចូល 3D Roxing សិនហើយតមកទៀតយើងកំណត់ទៅលើគេហៅ thickness នេះគឺជាទំហំឈើអញ្ចឹងឈើរបស់យើង 25 mm តមកទៀតកន្លែងនេះយើងយកទី1កន្លែងចាប់ផ្ដើមគឺពីឆ្វេងទៅស្ដាំអានេះនិយាយពីការចាប់ផ្ដើមតទៅនឹង Z level គឺ Zពីពេល start ហ្នឹងគឺពី material surface យើងយកចឹងមកហើយចូលដល់កន្លែង model position
in material ចឹងអានេះវាប្រាប់យើងថា model thickness ហ្នឹងគឺឡើងដល់ទៅ41ចុចបានន័យថា 3D របស់យើងនេះគឺមានកម្ពស់ខ្ពស់ជាងឈើបើឈើយើងកម្ពស់វាតែកម្រាស់តែ25ទេដល់ពេលនេះ model ហ្នឹងឡើងដល់ទៅ41ជាងអញ្ចឹងក្នុងករណីហ្នឹងយើងអត់បាច់ទៅបរួមទំហំនេះទេបើយើងចង់បានទំហំហ្នឹងមានន័យថាយើងគ្រាន់តែបរួមកម្ពស់ 3D model ហ្នឹងទៅបានហើយអញ្ចឹងយើងគ្រាន់តែចូលកន្លែង model នេះមកបន្តមកទៀតនេះចុចអាកន្លែង scale z high for of model ចុចប៉ក់មកអញ្ចឹងនេះ model ដើមរបស់យើងគឺកម្ពស់របស់វាយើងអាចចូលកន្លែងនេះមើលគឺខ្ពស់ដល់ទៅ41អញ្ចឹងខ្ញុំតម្លាក់មកទាញចុះចេះទាញចុះសល់26នៅតែខ្ពស់ដដែលយើងឥឡូវយើងយកត្រឹមនេះយកត្រឹម20កុដអញ្ចឹងទៅ20នេះយកត្រឹម20ទេអញ្ចឹងអានេះយើងអូខេមកអញ្ចឹងឃើញវារៀងស្អាតរៀងទៀលល្មមនេះមកស្អាតហើយអត់ខ្ពស់ដូចមិញពេកណាបើយើងមើលទៅដូចពិបាកទាញយើងចុចមកកន្លែងនេះ x y និង z នេះមកយើងសួរមើលវិញឥឡូវទៅកាន់ tool path របស់យើងម្ដងទៀតអញ្ចឹង material setup របស់យើងគឺ25កម្រាស់ឈើកន្លែងនេះវាឡើង load error ហើយដោយសារតែកម្ពស់ model របស់យើងហ្នឹងទាបជាងសាច់ឈើអញ្ចឹងយើងយល់ហើយថាបើវាក្រាស់ជាងសាច់ឈើធ្វើមិនយើងឆ្លាក់ទៅឲ្យចេញរាង 3D នឹងបានវាអត់បានទេតមកទៀតកន្លែងនេះអូខេមកអញ្ចឹងយើងចូលដល់កន្លែងរើស tool ហើយគឺអញ្ចឹង tool អានេះគឺយើងប្រើ roxing សិនមុខងារគឺ rox អញ្ចឹងយើងប្រើឆ្លាក់ទី1គឺអត់តន់ឆ្លាក់សម្រាប់ទេគឺយើងរើសផ្លែណាមួយមកប្រើសិនមកជាក់ស្ដែងយើងអាចប្រើ enamel ក៏បានឬក៏ bonus ខ្ញុំគិតថាបើប្រើ bonus ល្អជាងប្រើ bonus ទៅយើងវារៀងកោងអញ្ចឹងវាអត់ខូចទម្រង់ទេអញ្ចឹងយើងចូលកន្លែង matrix tool ហើយឥឡូវខ្ញុំយកផ្លែ bonus 6 លីដើម្បីទៅបស៊ីវាលើកទី1ចឹងយក bonus 6 លីក្នុងករណីបើសិនជាអត់មាន6លីដូចខ្ញុំបងប្អូនគ្រាន់តែដូរកន្លែង diameter មកទៅតាមផ្លែរបស់យើងនេះទំហំផ្លែ3លីដាក់3លីទៅ5ដាក់5 4ដាក់4ទៅចឹងយើងយក select ហើយការ select ផ្លែគឺរួចចូលដល់ចំណុចបន្ទាប់គឺតកតទៅនឹងការកំណត់ថាឆ្លាក់ពីណាទៅណាអញ្ចឹងអាកន្លែងឆ្លាក់ពីណាទៅណានេះវាមានចំណុចរបស់វាអានេះគឺគេយើងយកចំណុចនេះបានន័យថាឆ្លាក់តាមរាងរបស់ model តាមរាងរបស់ 3D នេះអញ្ចឹងឆ្លាក់តែប៉ុណ្្នឹងឯងតែកន្លែងនេះវាអត់ឆ្លាក់ឯងដល់ពេលកន្លែង material binary បានន័យថាទំហំដែលយើងកំណត់ថា3ទឹកហ្នឹងគឺឆ្លាក់ទាំងអស់ហ្មងអញ្ចឹងអាហ្នឹងក៏វាត្រូវមួយយ៉ាងដែរបើយើងយកហ្នឹងក៏បានដែរមួយទៀតselect vector នេះគឺប្រយោជន៍ច្រើននៅពេលដែលយើងឧទាហរណ៍ថាយើងចង់ឲ្យវាឆ្លាក់តាមរាងរបស់យើងអញ្ចឹងយើងកំណត់រាងជ្រុងអញ្ចឹងឲ្យវាឆ្លាក់តាមរាងជ្រុងហ្នឹងតែបើយើងគូជាតម្រងពងកពើគឺឆ្លាក់តាមតម្រងពងកពើរបស់យើងអញ្ចឹងទៅអាហ្នឹងគឺជា select vector អញ្ចឹងឥឡូវខ្ញុំចង់បង្រៀនបងប្អូនទៅនឹងការ select vector អញ្ចឹងខ្ញុំបានគូជ្រុងមួយនេះខ្ញុំ select vector ហ្នឹងគេហៅថា select vector អូខេតមកទៀតគឺកន្លែង binary offset អញ្ចឹងអានេះគឺជា binary offset ចំណុច offset ចេញពីmodel របស់យើងវាទៀតដល់កន្លែង machining alloy អានេះតកតទៅនឹងកម្រាស់ដែលយើងទុកឲ្យវាស៊ីស្អាតអញ្ចឹងយើងអាចទុក2លីឬក៏នៅទុក2លីទៅស្ដើងទេ2លីទុក2លីទៅឬក៏1លីកន្លះទៅចូលដល់មុខងារនៃការឆ្លាក់អាចប្រើជា Z level ឬក៏ 3D raster អញ្ចឹងនេះយើងអាចប្រើ default សិនគឺប្រើទី1គឺ Z level along x បានន័យថាវារត់តាមជួរ x ចុះឡើងជាង calculate មកអូខេនេះពេលដែលបងប្អូនចុចទៅឃើញញឹក sketch អញ្ចឹងបានន័យថាវានឹងធ្វើការយូរខ្លាំងមែនតើអញ្ចឹងក្នុងករណីនេះយើងអាច preview មើលបានវានឹងស្អាតប៉ុន្តែវាយូរខ្លាំងដែរបងប្អូនឃើញវានៅតិចអញ្ចឹងឥឡូវយើងធ្វើការ stop បងប្អូនយកកន្លែងខ្វែងក្រោមនេះមកហើយដើម្បីកែមុខងារឥឡូវទី1ខ្ញុំ reset ឲ្យចេញផ្ទៃឈើធម្មតាយើងចុច2ដងលើកន្លែង Sing Sare មិញហើយយើងចូលទៅកាន់ផ្លែរបស់យើងនេះ bonus អញ្ចឹងកន្លែង pass dip យើងកែកន្លែង pass dip អ
ចឹង passive គឺជាចំណុចដែលវាចុះម្ដងនៅក្នុងការឆ្លាក់ចុះម្ដងវាចុះតហ្នឹងយើងចង់ឲ្យវាជ្រៅតិចទៅគឺអាចចុះម្ដងបាន3លីហើយ step over បានន័យថាកំណត់ទៅលើរលកចេញពី1ទៅ1របស់វាអញ្ចឹងបើផ្លែយើងរហូតដល់6លីបងប្អូនអាចដាក់5.1ឬក៏5កុដទៅដោយសារប្រភេទយើងវាបូលណោះវាកោងយើងអាចដាក់5ទៅបើសិនជាផ្លែយើង6យើងដាក់5បើផ្លែយើង4យើងដាក់3ចឹងទៅយើងលួចឲ្យចុះទូចជាងឲ្យកន្លែង step over អូខេតមកទៀតកន្លែងនេះខ្ញុំយកទៅជា 3D raster វិញអញ្ចឹងយើងធ្វើការ calculate ឡើងវិញចឹងនេះបងប្អូនឃើញវាអត់សូវញឹកដូចមិញពេកទេអញ្ចឹងការធ្វើការវាអត់យូរខ្លាំងវាល្មមអញ្ចឹងល្មមយើងអាចធ្វើការ preview មើលថាវាមិនដែរនេះអញ្ចឹងរៀងនៃការឆ្លាក់ផលយើងនេះគឺចាប់ផ្ដើមមានតម្រង់តំណងឃើញបដាហើយចឹងRoxing បើន័យថាវាអត់តន់ធ្វើការសម្រេចឲ្យស្អាតនៃ 3D ដែលយើងចង់បានទេចឹងដើម្បីឲ្យស្អាតគឺយើងចូលមុខងារទី2គឺ 3D finish ឲ្យអាឡូងស្អាតតែម្ដងចឹងយើងយកមកប៉ក់ហើយយើងធ្វើការ select ផ្លែសម្រាប់ផ្លែក្នុងករណីយើងប្រើយើងអាចចូលកន្លែង matrix tool ហើយយើងមើលពី engraving ចឹងផ្លែយើងអាចប្រើជាប្រភេទស្រួចតែវាស្រួចបកងប្រឆិតឬក៏ V តំណាងអក្សរ V ប្រឆិតចឹងទៅចឹងឧបមាថាទំហំផ្លែខ្ញុំប្រើនេះ3លីប្រភេទឆ្លាក់យកតែម្ដងចឹងទំហំ3លីតែក្នុងករណីបើយើងឆ្លាក់ធំអញ្ចឹងយើងប្រើនេះវាយូរឥឡូវខ្ញុំចង់បរិញ្ញាបងប្អូនឲ្យឆ្លាក់អាលឿនហ្មងយើងប្រើអញ្ចឹងវិញគឺយើងប្រើជាមួយនឹង bull nose ប៉ុន្តែ bull nose តូច bull nose 1.5 ឬក៏ bull nose ទៅផ្លែតែ 1.5 ឬក៏ផ្លែ2លីទេឬក៏ផ្លែត្រឹម3លីអញ្ចឹងទៅ3លីរៀងលឿនចឹងយើងប្រើ bull nose ហើយសម្រាប់ passive នេះ passive យើងយក 0.6 ហើយ step over យើងយក 0.3 អញ្ចឹងទៅឬក៏ 0.5 អានេះគឺជារលកអញ្ចឹងវាតែងតែត្រូវតូចជាងទំហំផ្លែអាចធំជាងទេកន្លែង step over apply មកអញ្ចឹងយើងប្រើតម្រងប៉ុណ្ណេះបើប្រើផ្លែកោងមូលហ្នឹង3លីយើងអាចឆ្លាក់សម្រេចតែម្ដងបានតែខ្លាចតែឈើយើងវារឹងតែប្រភេទ snow ភេទ PVC ដាក់អានឹងយកតែម្ដងទៅអត់បាច់ចាំ2 3ដងទេប្រើ 3D finish ឥឡូវចូលហើយយើងរើសផ្លែរួចតមកទៀតឥឡូវ select vector នេះ vector យើងបានចុចហើយក្នុងករណីចេញខ្មៅទេអត់បានចុចទេយើងចុចប៉ាក់មកអញ្ចឹងខ្ញុំយក mode select vector ដដែលហើយកន្លែងនេះតម្រងនៃការឆ្លាក់បងប្អូនឆ្លាក់ទៅវិញទៅមកចេះអាហ្នឹងយើងប្រើ raster ដល់ពេល offset បើនៅវារត់តាមរៀងបើយើងរត់តាមរៀងម៉ាស៊ីនវាអត់ធ្វើការចុះឡើងញាប់ពេកទេគឺវាមានចន្លោះវាដើរទៅមុខហើយចេះវាខុសគ្នាប៉ុណ្ណឹងអញ្ចឹងយក calculate មកអូខេនេះអញ្ចឹងយើងមាន line បងប្អូនចង់បន្ថយវាកុំឲ្យញឹកពេកយើងយកទៅកែនៅក្នុង step over កែក្នុង tool អញ្ចឹងយើងធ្វើការ select លើនេះយើង preview selecting tool នេះបងប្អូនឃើញវាចាប់ផ្ដើមស្អាតទេចឹងអាហ្នឹងគឺយើងប្រើតែផ្លែ bonus ទេអត់បាច់ចាំប្រើផ្លែ engraving ទេតែ engraving ផ្លែវាទូចវាឆ្មាល់អញ្ចឹងវានឹងស្អាតជាងអានេះមកថងទៀតតែអានេះខ្ញុំចង់បង្ហាញពីវិធីសាស្ត្រឲ្យលឿនយើងប្រើអាហ្នឹងគឺលឿនហើយអាហ្នឹងឲ្យគេប្រើដើម្បីសម្អាតខាងក្រៅគេប្រើឲ្យធ្វើម៉េចលឿនសិនហើយចាំជួយបលិញវាថែមបបោសវាថែមខាត់វាថែមតិចតួចមិនច្រើនទេតិចតួចអញ្ចឹងទៅអញ្ចឹងអានេះគឺបានប៉ុណ្ណេះសម្រាប់ម៉ាស៊ីនបងប្អូនដែលទិញពីខ្ញុំទៅគឺយើងអាច save អញ្ចឹង save មកនេះយើង save ម្ដងមួយទី1ក្នុងករណីយើងប្រើ IVC សិនយើងយក save មកអញ្ចឹងយើងយកសម្រាប់ម៉ាស៊ីនធំគឺប្រើ dash CNC G code m mm.text mm.dnc save មកដល់ពេលម៉ាស៊ីនຂະຫນາດ 1.2 1.2 បងប្អូនប្រើ mic 3យើងយក m
mic 2 and 3 អាចមាន mic.tech នេះ processor មួយនេះមិនតែម៉ាស៊ីនដែលបងប្អូនយកពីខ្ញុំទេបើសិនក្នុងករណីម៉ាស៊ីនបងប្អូនប្រើ mic 3គឺ support អីប្រើ file ហ្នឹងគឺ support ទាំងអស់អញ្ចឹងមួយទៀត GRBL ក៏វា support ជាមួយនឹងប្រភេទនេះដែរសាកហើយគឺប្រើបានអញ្ចឹងយើងអាច save អាហ្នឹងយើងចេញទៅដល់ពេលយើងចង់ save មួយនេះយើងគ្រីសមួយទៀតមក save មួយទៀតមកចឹងយើងប្រើផ្លែក្នុង tool ប៉ុណ្ណាប្រើក្រៅប៉ុណ្ណឹងទៅយើងកំណត់ឲ្យត្រូវទៅគឺល្អហើយចឹងឯនេះគឺមានប៉ុណ្ណឹងតកតងទៅនឹងការឆ្លាក់ 3D ហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតចែករំលែកពី process device កុំភ្លេចចុច like ម្នាក់មួយ subscribe បើសិនជាគាំទ្រកុំភ្លេចជួយ support ទិញអីវ៉ាន់ពី process device see you next time bye bye